ទៀត បាទនេះគឺម្ចាស់ចការគាត់ប្រើ GPL ទាំងអស់តាំងពីជីគ្រាប់រហូតតាំងជីបំពន់ជីទឹកបាទរយៈពេល5ខែគាត់ប្រើពីដើមដៃមកដើមមានកម្លាំងស្លឹកស្អាតផ្កាច្រើនចេញមុនគេហើយផ្កាថ្លោះថ្លោះធំធំបាទមកពីក្រោមឡើងដល់លើបាទសិតតែផ្កាពេញដើមតែម្ដងបាទមានអានេះនេះបេះចោលខ្លះបងប្អូនបេះចោលខ្លះនៅក្រោមគាត់បេះចោលអូបេះចោលច្រើនបាទម្ចាស់គាត់ថាបេះចោលច្រើនណាបាទនេះបេះចោលទម្លាក់ចោលច្រើនណាវានៅច្រើនវានៅច្រើនចឹងទៀតបាទបេះចោលអស់លឹះនឹងហើយវានៅនឹងទៀត នេះគូមើល បាទ បេះចោលមិនមែនតិចទេ ច្រើនណពេញដីបាទ បេះចោលចឹងបានន័យថាប្រើជីរបស់យើងនេះគឺអស្ចារ្យបាទអស្ចារ្យមែនតើសម្រាប់ GPL បាទ បេះចោលច្រើនណាស់ ជាងចង់ជាងពាក់កណ្ដាលហើយ បាទនេះគឺម្ចាស់ចការបាទនេះម្ចាស់ចការ ច្រើនច្រើន មកដល់ដឹងច្រើនមែន ច្រើន ខាងនោះមកខាងនោះមកឡា បាទ